ស៊ីក្លូគឺជាយានជំនិះមួយប្រភេទសម្រាប់ធ្វើដំណើរនិងដឹកជញ្ជូនទំនិញពីកន្លែងមួយទៅកន្លែងមួយ។ស៊ីក្លូបានចាប់កំណើតនៅកម្ពុជានៅឆ្នាំ1936គឺនៅពេលដែលកម្ពុជាស្ថិតក្រោមរបបអាណានិគមនិយមបារាំង។បច្ចុប្បន្នស៊ីក្លូនៅកម្ពុជាកំពុងតែប្រឈមនឹងការបាត់បង់។ហេតុដូចនេះហើយទើបសាលារាជធានីភ្នំពេញបានសហការជាមួយនឹងក្រសួងទេសចររៀបចំបង្កើតនៅសមាគមស៊ីក្លូដើម្បីអភិរក្សនិងថែរក្សាស៊ីក្លូកុំឲ្យបាត់បង់សមាគមអភិរក្សស៊ីក្លូនិងមុខរបរក្រៅប្រព័ន្ធគឺជាសមាគមមួយដែលបង្កើតឡើងនៅឆ្នាំ2009គោលបំណងនៃការបង្កើតសមាគមនេះឡើងគឺដើម្បីអភិរក្សស៊ីក្លូនិងបង្កើតមុខរបរសម្រាប់ប្រជាពលរដ្ឋខ្មែរក្រីក្រឲ្យពួកគាត់មានការងារធ្វើដើម្បីទទួលបានប្រាក់ចំណូលសម្រាប់គ្រប់គងជីវភាពគ្រួសារសមាគមអភិរក្សស៊ីក្លូនមុខរបរក្រៅប្រព័ន្ធបង្កើតនៅឆ្នាំ2009ដែលយើងបានចុះឈ្មោះនៅក្រសួងមហាផ្ទៃប៉ុន្តែមែនទែនទៅគម្រោងស៊ីក្លូននេះបានបង្កើតតាំងពីឆ្នាំ1999ពីនោះឯងជាគម្រោងរបស់មជ្ឈមណ្ឌលធនធានទីក្រុងរហូតដល់ឆ្នាំ2004មានទីភ្នាក់ងារមួយគាត់ចាប់អារម្មណ៍ស៊ីក្លូគាត់ចង់ធ្វើស៊ីក្លូទេសចរគាត់ឃើញស៊ីក្លូយើងស្អាតស្អាតនោះដល់អញ្ចឹងទៅគាត់បានតាក់ទងទៅគាត់ភ្ញៀវចាប់អារម្មណ៍នឹងការជិះស៊ីក្លូក៏យើងបានធ្វើជាស៊ីក្លូទេសចរទីក្រុងនោះតាំងពីឆ្នាំ2004មករហូតដល់ឆ្នាំ2009បានយើងចុះឈ្មោះនៅក្រសួងហាតីជាសមាគមដែលមានឈ្មោះថាសមាគមអភិរក្សស៊ីក្លូនៅមុខរបរក្រៅប្រព័ន្ធបច្ចុប្បន្នសមាគមស៊ីក្លូមានសមាជិកចុះឈ្មោះចូលរួមចំនួន447នាក់ហើយពួកគាត់សុទ្ធតែជាអ្នកមកពីតាមបណ្ដាខេត្តនានាក្នុងព្រះរាជាណាចក្រកម្ពុជាសមាជិកយើងដែលចុះឈ្មោះគេហៅថាបញ្ជីបច្ចុប្បន្នភាពពីឆ្នាំ2009ដែលខ្ញុំថាចុះឈ្មោះនៅក្រសួងហាផ្ទៃនឹងមកយើងបាន447នាក់ប៉ុន្តែមកដល់បច្ចុប្បន្ននេះដែលសមាជិកសកម្មមាន169នាក់ដែលគាត់ទៅមកហើយគាត់ឧស្សាហ៍បានដឹកភ្ញៀវគាត់មកដឹកភ្ញៀវដឹកអីនៅទីនេះគឺមានអានឹងហៅសមាជិកសកម្ម169នាក់តាក់តងនឹងមុខរបរនេះយើងមិនបានកម្រិតឬកំណត់ឲ្យគាត់ត្រូវតែមកដឹកភ្ញៀវទេអានឹងវាជាសិទ្ធិរបស់គាត់បើគាត់ចង់ចូលរួមដឹកក៏ដឹកបើគាត់មិនចង់ចូលរួមដឹកគាត់មានម៉ួយឬក៏ចង់គាត់រត់ទីផ្សារអានឹងជាសិទ្ធិសេរីភាពរបស់គាត់មកឈ្មោះសិនសុខុមមកពីខេត្តកំពង់ស្ពឺខ្ញុំកសិសោចាប់តាំងពី87ដល់អស់រយៈគឺទៅ25ឆ្នាំខ្ញុំចាប់ចូលវិសមាគមក្លោមក2003ខ្ញុំចូលចាប់ដើមសមាគមក្លោកាលហ្នឹងនៅសមាគមដល់ពេលសមាគមនឹងអស់ណាទៅចូលអភិរក្សក្លោ2009ខ្ញុំបាទឈ្មោះកុយគួងមកពីខេត្តព្រៃវែងខ្ញុំថឹកតាំងពី98មកបាទឥឡូវមក2014សមាគមនេះមានការទទួលស្គាល់ច្រើនពីស្ថាប័នរដ្ឋនិងឯកជននានាជាពិសេសបណ្ដាស្ថាប័នដែលពាក់ព័ន្ធជាមួយនឹងវិស័យទេសចរទាំងស្ថាប័នរដ្ឋទាំងស្ថាប័នឯកជនក៏ដូចជាអង្គការនានាលោកបានទទួលស្គាល់សមាគមយើងហើយមិនតែប៉ុណ្ណោះសូម្បីតែបកូណា
ព្រះមហាក្សត្រយើងសពថ្ងៃនេះក៏លោកគ្រប់គ្រងដែរយើងបានចូលគាល់ព្រះអង្គកាលពីឆ្នាំ2007ដោយលោកប្រទាននៅអំណោយដល់ពួកគាត់300នាក់បាទអញ្ចឹងមានន័យថាអ្វីដែលយើងបានធ្វើកន្លងមកហើយមានការជោគជ័យច្រើនជោគជ័យតាំងពីអង្គការក្នុងស្រុកក៏ដូចជាក្រៅស្រុកក្រុមហ៊ុនជាពិសេសទីភ្នាក់ងារទេសចរលោកចាប់អារម្មណ៍លោកបានផ្សព្វផ្សាយទៅដល់អតិថិជនរបស់ខ្លួនធ្វើយ៉ាងណាឲ្យភ្ញៀវរបស់ខ្លួនដែលមកលេងរាជធានីភ្នំពេញហ្នឹងពួកគាត់ជួយជិះស៊ីក្លូដើម្បីបង្កើនមុខរបរទៅដល់ពួកអ្នកធាក់ស៊ីក្លូបាទThis is my first time in Cambodia. នេះជាលើកដំបូងសម្រាប់ខ្ញុំដែលមកប្រទេសកម្ពុជា។ខ្ញុំមកទីនេះតាមរយៈក្រុមហ៊ុនទេសចរ។ហើយពួកគេបានរៀបចំការជិះស៊ីក្លូនេះសម្រាប់ពួកយើង។ខ្ញុំគិតថាវាពិតជាល្អក្នុងការទស្សនាទិដ្ឋភាពនានាក្នុងទីក្រុង។ដោយពួកយើងបានមើលឃើញមនុស្សផ្សារហាងនានា។ខ្ញុំគិតថាខ្ញុំដូចជាធ្វើបាបអ្នកដឹកខ្ញុំបន្តិចហើយ។ប៉ុន្តែវាជាតម្រូវការរបស់ខ្ញុំ។សម្រាប់ថ្ងៃអនាគតសមាគមមានគម្រោងបង្កើតនៅចំនួនស៊ីក្លូឲ្យមានការកើនឡើងវិញដោយសមាគមនឹងពង្រឹងនៅអាជីពនៃអ្នកធាក់ស៊ីក្លូដោយឲ្យពួកគាត់ពឹកហាត់រៀនសូត្រនៅច្បាប់ចរាចរណ៍ក៏ដូចជាជំនាញភាសាជាដើមដើម្បីបង្កនូវភាពងាយស្រួលសម្រាប់ពួកគាត់ក្នុងការតាក់ទងជាមួយនឹងភ្ញៀវហើយគម្រោងយើងទៅមុខទៀតយើងអាចធ្វើទៅដល់យើងបង្ហាត់ពួកគាត់អ្នកធាក់ស៊ីក្លូឲ្យទៅជាលក្ខណៈអាជីពដូចអ្នកតកងឡានអញ្ចឹងណាមានបានបើកបរអញ្ចឹងទៅហើយអ្នកសិក្លោយើងមិនអាចមានដល់បានបើកបរក៏យើងបដោបដាពួកគាត់ឲ្យយល់ដឹងពីច្បាប់ចរាចរណ៍ពីរបៀបធាក់ពីគោលដៅនានាដែលភ្ញៀវទៅដើរលេងអានឹងជាសំឡេងសំខាន់ហើយនឹងភាសាបរទេសជាភាសាអង់គ្លេសនឹងជាដើមដើម្បីតំណាក់តំណងភ្ញៀវពួកគាត់ហើយពួកគាត់ទៅមុខទៀតយូរទៅអាចសិក្លោទាំងអស់នេះសប្តាហ៍ភាគច្រើនគាត់ជួលពីតកែឬក៏ជួលពីគ្នាគាត់អីចឹងទៅគ្នាគាត់ខ្លះគាត់ទិញស្គ្លោបាន2 3អីចឹងទៅគាត់យកជួលលើគ្នាគាត់អញ្ចឹងទៅអូស៊ីអញ្ចឹងទៅប៉ុន្តែសម្រាប់យើងទៅមុខទៀតប្រហែលជាយើងទិញស្គ្លោមកឲ្យបានច្រើនយើងនឹងឲ្យគាត់រត់ដល់យើងមិនគិតថ្លៃទេយើងគិតតែសេវាការជួសជុលអីចឹងទៅគម្រោងយើងជួយដល់ពួកគាត់ដល់កម្រិតហ្នឹងដើម្បីធ្វើយ៉ាងណាលើកទឹកចិត្តពួកគាត់ឲ្យគាត់នៅតែធាក់ស្គ្លោបាទប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយសមាគមនេះនៅតែជួបប្រទះនៅបញ្ហាប្រឈមមួយចំនួនហើយអ្វីដែលជាបញ្ហាប្រឈមសំខាន់នោះគឺទីកន្លែងដោយសមាគមមិនមានចំណតសម្រាប់ចតស៊ីក្លូផ្ទាល់ខ្លួនឲ្យបានសមរម្យនៅឡើយទេតាក់ទងនឹងប្រឈមយើងសពថ្ងៃនេះយើងមានទីតាំងមួយចង្អៀតហើយយើងអត់មានចំណតចតទេចំណុចទី2យើងមានការលំបាកនៅពេលដែលពួកគាត់ធ្វើដំណើរទៅស្រុកយើងអត់មានកន្លែងដាក់ទុកដាក់ស៊ីក្លូយើងត្រូវជួលទីតាំងគេចំណតឡានឬចំណតម៉ូតូហើយចំណតនេះគឺមួយថ្ងៃ1000អញ្ចឹងហើយសមាគមសប្តាហ៍ថ្ងៃមានស៊ីក្លូទៅដល់70អញ្ចឹងបើសិនជាពួកគាត់ទៅតែ30ក៏យើងឃើញច្រើនដែរក្នុងមួយថ្ងៃបើ
សិនជាទីភ្នាក់ងារទេសចរលោកមិនជួយផ្សព្វផ្សាយឬក៏ស្ថាប័នផ្សេងៗមិនជួយផ្សព្វផ្សាយឲ្យភ្ញៀវមកលេងនៅទីភ្នំពេញជួយជិះស៊ីក្លូក៏ភ្ញៀវនោះក៏មិនដឹងដែរអញ្ចឹងចំណុចនេះគឺជាចំណុចសំខាន់ដែលយើងខំពង្រឹងសមត្ថភាពអ្នកធាក់ស៊ីក្លូក៏ដូចជាជួយផ្សព្វផ្សាយទៅដល់ទីភ្នាក់ងារទេសចរទាំងអស់ឲ្យលោកជួយផ្សព្វផ្សាយទៅដល់ប្រជាជនរបស់ខ្លួនធ្វើយ៉ាងណាឲ្យពួកគេជិះស៊ីក្លូកាលណាធ្វើយ៉ាងនេះបានយើងនឹងបានស៊ីក្លូចេះតែមានការងារធ្វើគាត់នៅតែធាក់អញ្ចឹងអាជីវិតស៊ីក្លូនឹងគឺនៅតែមានជារៀងរហូតបាទខ្ញុំសោកចិត្ត